ណាមីងអមីងនាំចន្ទព្រាទៅផ្ទះពេបៅចាក់ថ្នាំខ្ញុំផ្ដាសាយបងហើយក្មួយឯងមកពីណាខ្ញុំមកទៅទិញថ្នាំឲ្យពុកមីងមិនដឹងថាគាត់ឈឺអីទេប៉ុន្តែចិត្តទៅទិញទៅហើយក្មួយឯងមិនយកឲ្យតឲ្យពេបៅពិនិត្យមើលថាវាឈឺអីកើតអីម៉ែនឹងហើយស្រួលវាយថ្នាំខ្ញុំគ្មានលុយទេមីងអើយហើយពេតបើបើគ្មានលុយគឺគាត់មិនមើលទេនឹងហើយក្មួយពេតបើហ្មាមុខលុយបើគ្មានលុយហ្មាច់ទៅទេតែម៉ែក៏មិនសូវស្រួលហ៎ចឹងមីងទៅសិនណាក្មួយបាទមីងពេតបើពេតបើចាវ៉ៃពេតបើយីអាងតាមានមាត់ចេះតែស្រែកតែហ្មងវ៉ៃស្លៃម៉ែលឺខ្លាំងជាងមីក្រូវ៉ាត់ធំទៀតហ៎លឺដូចគេដាក់បងអោអញ្ចឹងហើយមានការស្អីអាណាដាច់ខ្យល់ហ៎ខ្ញុំផ្ដាសាយហ្នឹងហ៎ពូប៉ែតអូគ្មានបញ្ហាទេនេះចេះស្នាងហើយដែលរកពេលល្អនេះខ្ញុំនេះក៏ប៉ុន្តែណាប៉ុណ្ណឹងក្រុមនៅអូក្រុមបាច់ចូលបាច់ចូលមុខលុយស្ងៀមអ่ะណៃស្ងៀមកោណៃស្ងៀមកោណៃស្ងៀមអូយកូននេះវ៉ៃណៃស្ងៀមមីអូយអូយស្រៃលបយកស្អីមកចូលចាក់ម៉ែហ្នឹងអូមកចូលមែនជួយផងម៉ែអូណៃស្ងៀមមើលនេះខ្ញុំគឺគ្រូពេទ្យមកលុយមកកុំនិយាយច្រើនឲ្យលុយមកបញ្ញត្តិចាក់អ្នកផ្សេងផងយក2000ជំពាក់79ម៉ោង8000សិនហ៎មកមកបង2000ម៉ាកូនជំរាបលាទៅរៀនចាកូនខំរៀនណាកូនចាចឹងនំទៀតទៅចាតាលៀងមិញចាលៀងហីនំនេះដាស្របួលណាកូនអីឈីញ៉ាំអីអូតាយើងតាខ្ញុំយករសជាតិកោចលខ្ញុំយករសជាតិផ្លែម្នាស់ខ្ញុំយករសជាតិផ្លែស្ទឹកអរីខ្ញុំយករសជាតិផ្លែត្បែកមីជូតែខ្លាំងតែកប្រោកតែស្ពេចនេះខ្ញុំហ្នឹងណាត្នោឆ្ងាញ់ម្ល៉េះវាឆ្ងាញ់ចឹងហើយព្រោះកូកូអីឈីកវាមានជាតិស្លាស៊ី
ទៅធ្វើឲ្យកក់មាត់ខៃដូចព្រលអញ្ចឹងពិសេសម្ល៉េះកូកូឈីរសជាតិផ្លែស្ទ្រូប៊េរីនេះឆ្ងាញ់ម្ល៉េះរសជាតិតាំងបីជូរក៏ឆ្ងាញ់រសជាតិផ្លែម្នាស់ក៏ឆ្ងាញ់ចំណែករសជាតិកូកចូលវិញណាក៏រត់តែឆ្ងាញ់កូកូឈីមាន7រសជាតិដូចជារសជាតិផ្លែស្ទ្រូប៊េរីរសជាតិផ្លែតំពាំងបីជូររសជាតិផ្លែម្នាស់រសជាតិផ្លែក្រូចរសជាតិផ្លែប្លូប៊េរីរសជាតិផ្លែកលែនរសជាតិផ្លែស្វាយរសជាតិផ្លែត្រសក់ស្រូវនិងរសជាតិកោចុលអ្វីដែលពិសេសហ่าកូកូអាចមានរង្វាន់ចាប់ពី500រៀលរហូតដល់100ដុល្លារនេះនេះនេះអង្គប៉ារង្វាន់នេះតោះអូទាំងអស់គ្នាបងណាន់តាស្វត់កោតអីពុកបងគាត់ទៅស៊ីឈ្មោះបាញ់ថ្នាំគេហើយឥឡូវនេះអាជាតិថ្នាំតាំងប្រមាណវាចូលទៅស៊ីដល់កាពះគង់ខាងគាត់ធ្វើគាត់ទុកក្រុមមិនយកគាត់ទៅពេទ្យបងបងគ្មានលុយទេអូនអើយតាស្វត់ពេទ្យបើយើងហ៎ពេទ្យបើបាទតែបងលឺអ្នកភូមិថាគាត់មុខលុយហ្នឹងណាអូយមិនអីទេអ្នកភូមិយើងបងអញជិះពាក់សិនទៅមិនដឹងកូនអឺអីពុកឲ្យតពុកបានជាយើងនឹងសតដីស្រែលក់តាពុកតោះយើងតោះចង់ទៅពេទ្យសិនណាបាទតោះពួកយើងតោះគ្រូពេទ្យអូគ្រូពេទ្យជិះពុកខ្ញុំផងគ្រូពេទ្យអូអីពុកលោកគ្រូលោកគ្រូពេទ្យលោកគ្រូពេទ្យជិះពុកខ្ញុំផងលោកគ្រូអីអាណាចិត្តដាច់ខ្ជិលពុកខ្ញុំគាត់ឈឺលោកគ្រូអ oh, ោះអរុណហ្នឹងជឹងជួយឯងបានតើអ្វីដែលសំខាន់គឺណែរឿងលុយខ្ញុំនឹងរកឲ្យលោកគ្រូសំខាន់ឲ្យតែពុកខ្ញុំជាខ្ញុំនឹងលក់ដីស្រែជូនលោកគ្រូភ្លាមអូយមិនបាច់មកទំអូនប្លង់ដីប្លង់ស្រែអីទេយើងត្រូវការលុយកក់មុនតែពេលនេះខ្ញុំអត់មានលុយទេលោកគ្រូបើអត់លុយទៅឆាប់ចេញលោកគ្រូតែឈឺណាស់ចង់ស្លាប់ហើយអត់ក៏ដែរក៏តែរឿងលុយមកលុយម៉ែយើងឲ្យបញ្ជូនយើងទៅរៀនអស់លុយទាំងសិបទាំងសិបឲ្យយើងព្យាបាលយកលុយមិនបើមិនយកលុយយកដុំថ្មឲ្យខ្ញុំមនសិការវិជ្ជាជីវៈអីសោះអូម្នាក់ចេះច្បាប់ពីស្គាល់ចេះស៊ីហ៎ស្គាល់ហើយចេះស៊ីខ្ទើយសតាំងពីសង្គមហ៎ចិត្តដាច់ខ្ចោលតមកទៀតអុកទ្រាំលែងបានហើយកូនលោកគ្រូសំបោជិះពុកខ្ញុំផងគ្រូបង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 
ខ្ញុំស្លាប់ហើយអូយបើស្លាប់ទៅទៅទៅនៅជុំទូនសោកបោកខ្លួននេះទៅទៅជូនមេតដោះទៅទៅស្លាប់បែបអូយទៅទៅទៅស្លាប់មុខផ្ទះឯងទៀតចំណៃហ្មងអូយស្លោឯងទៀតតតតតពុកគុំពុកណាស់ដើម្បីអនាគតនៅក្នុងបំណងប្រាថ្នារបស់ពុកគាត់ទៅលុបកាន់ដីនេះអូយឈឺពេលណាឈឺមិនឈឺពេលជុំកុំអត់ទៅលុយក៏មិនអញទៅទេហ่าអូយតោះមកទៅទៅផងផងនេះលេះអាកងហាលនេះក៏វាខូចមកចោលចេញចូលហ្នឹងបាទគ្មានគ្មានទេជិងជិងសុំទុកសុំទុកប៉ាប៉ៅប៉ាប៉ៅគ្មានមនុស្សនៅផងមិនធ្វើរបស់តែឯងឯងប៉ាប៉ៅអឺនឹងឲ្យប៉ាប៉ៅមិនក៏ដាមកឡើយអូក្មោបពុះស្វាត់ឡងមកយកទៅភ្លឺហើយក្មោបពុះស្វាត់ឡងអើអត់សមមកតើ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 យីគ្មានឆ្នាំគ្មានអីលក់អីតើតើតើឈប់លក់ឈប់អីហើយក្មោបទៅស្វាត់ឡងក្មោបក្មោបក្មោបអើយើងគ្មានតែក្មោយសងជីវិតយើងវិញមកអើយជានាមរស់ទេអូយអូយមិននៅទេប្រយ៉ាងយ៉ាងហើយញ៉ាំញ៉ាំមិនបាច់បើទៅណាហ្នឹងអូយរត់ចោលស្រុកឲ្យបើយ៉ាងយ៉ាងនេះមិននៅទេប៉ៅមិនដឹងជាខ្លាចស្អីទេ
កក៏ស្លាប់ចោលហើយនៅតែតែឯងចឹងគិតជាប្រពន្ធណីអត់ទេមីងខ្ញុំគិតថានឹងទៅភ្នំពេញដើម្បីចូលសិក្សានៅមហាវិទ្យាល័យពេទ្យអូល្អណាស់ក្មួយតែកុំធ្វើដូចពេទ្យបើខ្ញុំមកធ្វើដូចគាត់ទេមីងខ្ញុំនឹងធ្វើជាពេទ្យដ៏ល្អម្នាក់ហើយយកវិជ្ជាជីវៈទាំងអស់នេះទៅបម្រើប្រជាជនដឹកដីស្រឡាញ់ដើម្បីឧទ្ទិសកុសលផលបុណ្យទាំងអស់នេះជូនដល់ឪពុកខ្ញុំអូយហើយមួយទៀតខ្ញុំមិនធ្វើជាពេទ្យមកលុយលោកគ្រូប៉ៅទេមីងអូយតែប៉ុណ្ណេះអ្នកភូមិយើងមានប៉ែដល់ល្អនេះពេលអនាគតដែរមើលណាអ្នកខ្ជិលអឺហើយមីងជិះពេទ្យបានទេក្មួយបានតែកំស៊ីដាច់ហ៎មូនស៊ីដាច់ទេពីខែរត់ចោលស្រុកអើនិយាយលេងទេក្មួយទៅសុខសប្បាយតាមលើបងខែខ្លួនណាបាទច្រើនថ្ងៃច្រើនខែដែលបែកពីពុកច្រើនខែគូនលូកើតទុំគូនធ្លាប់មានពុកមើលថា